ំរងរឿងបាទទៀបជាងតែគីឡូលើសបាទគីឡូធ្ងន់ជាងបាទនេះរូបភាពយឺតយឺតកន្លងទៅបាទដែលជាការប្រើកំដាប់ដៃពីចៅជេកចៅជេកបាទនិយាយទៅគាត់ចេញអស់ហើយតាត់ម៉ាត់កែងចង្គង់អ្វីដែលខ្ញុំមើលគឺរងរឿងអត់ទាន់ចេញអាវុធកែងស្រួចស្រួចប្រមាណទេតែគាត់ព្យាយាមទប់បាទគាត់ព្យាយាមទប់នេះមកកែងមួយកែងរបស់ចៅជេកគឺមុតល្អដែរប៉ុន្តែมันអាចធ្វើអ្វីទៅលើបង្គោលក្រហមរងរឿងបានមិនយេតែរងរឿងគាត់មានបច្ចេកទេសការពារមុខគាត់ឲ្យមានស្នាមរបួសដែរទុយវិរៈទឹកទី1បាទទឹកទី1សូមសំលេងទាំងដៃជូនកីឡាករថ្នាល់យើងមួយមកបងប្អូនបាទច្រត់អីស្អីមួយពីចៅជេករងរឿងបង្គោលក្រហមចៅជេកបង្គោលខៀវតាត់ជើងក្រោមតាត់ជើងក្រោមចូលចាប់ចាក់ជង្គង់ពីចៅជេកចាក់ជង្គង់ចៅជេកចាក់ជង្គង់សងរងរឿងបាទបាទណាបាត់មួយបោះជង្គង់បោះជង្គង់ចៅជេកចាក់ជង្គង់ឲ្យជាប់លោកអញ្ញាក្តារបំបែកមកហើយមកហើយអាមេចាក់ជង្គង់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 សងរងរឿងបោះចៅជេកថ្ងៃនេះបាទទៅឲ្យម៉ាត់មួយពីរបោះជង្គង់ពីររងរឿងចៅជេកចាក់សងចាប់កាច់តែមិនទៅទេលោកអញ្ញាកណ្ដាលរុញផ្អឹមនៅសុវៀនបំបីចេញម៉ាត់បណៃពីរចៅជេកបោះជង្គង់មួយពីចៅជេកទៅឲ្យតត់មកជើងពីចៅជេកបោះជង្គង់ពីចៅជេកបោះជង្គង់ពីចៅជេកបោះជង្គង់បោះជង្គង់សងពីររងរឿងបាទសូមសំឡេងហូមួយមកបងប្អូនបោះជង្គង់អីយ៉ាចូលណែនណែនរបស់ចៅជេករងរឿងមិនអីបាទអោបជាប់លោកអញ្ញាក្តារបំបីបណ្ដាក្តារសង្វៀនបំបានមិនបដៃតាមកែងពីចៅជេកចាក់ជង្គង់ពីរងរឿងចាក់ជង្គង់ទៅវិញទៅមកចាក់ជង្គង់ចាក់ជង្គង់ចាក់ជង្គង់ពីរងរឿងចាក់មួយជង្គង់ចុងក្រោយរបស់ចៅជេកតើអាចកែងបត់មួយបោះជង្គង់វែងមួយផ្លឹបកែងអូយបាទកែងបាញ់មិញនេះព្រះខ័នពូសាលាតែបើពុះខុសត្រូវកញ្ចឹងកគ្រោះថ្នាក់ចាក់ជង្គង់ចាក់ជង្គង់បាទគូនេះលេងជង្គង់បាទថ្ងៃត្រឡងទៅមុនលេងកែងថ្ងៃនេះលេងជង្គង់កែងបោះជង្គង់ហោះអូយហនុមានច្រានពពកបាញ់មិញថ្នាលនេះថ្នាលគុណភាពចាក់ជង្គង់ចាក់ជង្គង់កែងផ្លូវបាទពីរកីឡាកររងរឿងចប់ទឹកទី1បាត់ទៅហើយបាក់មួយគីឡូទេបាទអត់ខុសគ្នាច្រើនទេយើងមើលរូបភាពយឺតៗដែលជួយស្ដាំចាក់ជង្គង់ចាក់ជង្គង់របស់ចៅជេកបាទប៉ុន្តែរងរឿងក៏ជាយឹមសងមួយមួយបាទស្ដាំកន្លែងនេះគឺម៉ាត់ល្អមែននេះហនុមានជ្រែកកពកគាត់ស្រួយល្អណាស់អូយជង្គង់របស់ចៅជេកនិយាយពីចេញច្រើនមែនទែនតែក៏មិនទាន់ធ្វើអ្វីបាទអូយប្រកព្រះខាន់ពូសិលារបស់ចៅជេកបើនិយាយជារួមទៅរងរឿងអត់ទាន់ទឹកទី2បាទចូលដល់ទឹកទី2បង្គោលក្រហមរងរឿងបង្គោលខៀវចៅជេកចង្គង់កែចង្គង់របស់ចៅជេកបាទរងរឿងក៏ព្យាយាមសងចង្គង់ឆ្វេងទប់នឹងចង្គង់របស់ចៅជេកផងដែរបន្តការប្រកួតទៀតតាត់ក្រៅមួយអូបាទចាំដើមដេញហើយបាទចៅជេកនៅតែដេញដោយទឹកទី1ដែរចៅជេកហោះមកចង្គង់មកសាទៀតគ្រាកជាប់ចង្គង់របស់ចៅជេកបាទ
បន្តការប្រកួតសាយ៉ាងម៉េចតាត់ក្រៅមួយម្ដាយស្ដាំរបស់ចៅជេករងនឹងតាត់ក្រៅចៅជេកម៉ាត់លើជង្គង់បាទកែងប៉ាត់មិនតិចរបស់ចៅជេកបាទលោកអញ្ញាក្ដារសម្រួលបន្តការប្រដេញតាមម៉ាត់ស្ដាំមួយកែងអត់ត្រូវទេរងរឿងជាយឹមថយកាត់តែតុលពីចៅជេករងរឿងជាយឹមតាត់ជ្វេងចៅជេកប៉ាត់ជ្វេងជង្គង់ស្រួយមែនតើចៅជេកចៅជេកជាមួយនឹងរងរឿងជាយឹមឡើងជង្គង់អាចជ្រាកមកលោកអញ្ញាកណ្ដាលសម្រួលសាលជាថ្មីបន្តការប្រកួតទៀតតាត់ក្រោមពីរងរឿងអោចៅជេចោអូយបាទអត់ទាន់ដល់ម៉ោងទេបាទច្រឡំបាទអត់ទាន់ដល់ម៉ោងទេបាទនេះបាទបន្តការប្រកួតដេញតាមមួយជង្គង់ឆ្វេងជង្គង់របស់រងរឿងរងរឿងឡើងបាន2 3ជង្គង់ផងដែរអារងរឿងរំកលែងអែនអនចៅជេកអត់ចូលចិត្តរំអូហួយបាទខូចចំហដួលបន្តការប្រកួតទៀតដេញតាមអើមួយមួយតាត់ក្រោមរងរឿងចៅជេកបោះពីដៃបុកកែងជង្គង់យាយឹមឡើងបដំប្រសងកែងពីរងរឿងវិញដៃចូលអត់ដេញតាមអើចៅជេកតាត់អាយ៉ាជាប់យកកែងអូហួយបាទតលោកអញ្ញាកដារៀងយឺនហ្នឹងគឺដឹងតែថែមលឿនហើយនេះចប់ទឹកទី2បាទទឹកទី3ជាទឹកបដៃប្រត់បាទចូលមកដល់ទឹកទី3ហើយបាទធាក់មួយចៅជេចូលចាប់មាត់ម្ដាយតាត់មកជើងវារងរឿងតាត់កងស្មងតាត់លើតាត់ក្រោមបាទចៅជេចៅជេសំឡឹងរងរឿងរៀងថយតិចតាត់ម្នាក់មកជើងតាត់មកជើងតាត់សងបោះជង្គង់បោះសងចាក់ជង្គង់ពីចៅជេកបាទលោកអញ្ញាកដាទាញទៅកណ្ដាលសង្វៀនគួរដែរវាយបន្តតាត់ជើងក្រៅមួយពីរងរឿងបោះជង្គង់ហោះមួយតែមិនត្រូវអីយ៉ាអីយ៉ូយនេះគេថាសិល្បៈបាទការឌឺដកលើសង្វៀនរងរឿងចេះបានណាបាទតាត់មកជើងគេថាអិនធនុពាត់ភ្នំមិនអត់ត្រូវកែងចាក់ជង្គង់ពីរងរឿងចាក់ជង្គង់រងរឿងចាក់ជង្គង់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 ពីចៅជេងដាក់ចូលតាត់មកជើងពីចៅជេងងារជើងចោលដាក់ទៅមាត់ម្ដាយចូលពេញអូយមកម្ដាយមិនចាក់ជង្គង់ចាក់ជង្គង់ពីរងរឿងចាក់ជង្គង់ពីរងរឿងលោកអញ្ញាក្ដាមមួយម៉ៃទៅកណ្ដាលសង្វៀនគួរដែរវាយបន្តដើរចូលតាត់ម្នាក់មួយជើងតាត់មួយជើងតបាទធាក់ថាបាត់ទៅហើយបាទនេះចូលចាប់ចាក់ជង្គង់ពីរងរឿងតាត់មួយជើងពីចៅជេកហើយក៏តាត់មួយជើងទៀតបាទចាក់ជង្គង់រងរឿងចាក់ជង្គង់រងរឿងតោតជើងតាមតោតអងតោតទៅវិញទៅមកតោតទៅវិញទៅមកចាក់ជង្គង់ចាក់ជង្គង់ពីរងរឿងបាទច្រត់អីស្អីពីរងរឿងច្រត់អីស្អីរងរឿងចូលទៅបើបោកដាច់ចំហទាំងពីរគួរដែរវាយបន្ត1-2ចាប់ទឹកទី3បាត់ទៅហើយរងរឿងបាទទៀបជាងតែគីឡូលើសហ៎បាទគីឡូធ្ងន់ជាង
បាទនេះរូបភាពយឺតយឺតកន្លងទៅបាទដែលជាការប្រើកំដាប់ដៃពីចៅជេកចៅជេកបើនិយាយទៅគាត់ចេញអស់ហើយតាត់ម៉ាត់កែងចង្គង់អ្វីដែលខ្ញុំមើលគឺរងរឿងអត់ទាន់ចេញអាវុធកែងស្រួចស្រួចប្រមាណទេតែគាត់ព្យាយាមទប់បាទគាត់ព្យាយាមទប់នេះមកកែងមួយកែងរបស់ចៅជេកគឺមុតល្អដែរប៉ុន្តែมันអាចធ្វើអ្វីទៅលើបង្គោលក្រហមរងរឿងបានមិននិយាយទៅរងរឿងគាត់មានបច្ចេកទេសការពារមុខគាត់ឲ្យមានស្នាមរបួសដែរបង្គោលខៀវកីឡាកររិទ្ធីចាជេជាកីឡាករមង្គោលក្រហមដោយពិន្ទុ